បំផតបរោវីតម្លាយភីទីដោយក្មេងញៀនឆ្នាំបានចេញមុខសំទុះហើយថ្មីថ្មីនេះអ្នកគាំទ្របៃកតុនថុលសុភីទីដែរជាបច្កភិបក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោក Cambodian Idol នាំគ្នាផ្ទុះការភ្ញាក់ផ្អើលនិងបញ្ចេញប្រតិកម្មមិនពេញចិត្តជាខ្លាំងចំពោះវីដេអូបរោះម្នាក់ឈ្មោះអញ្ញាការ៉េ9បានបង្ហោះលើ TikTok ដោយវិតម្លាយលើสนามសាក់របស់ភីទី ចាថាដូចទៅនឹងក្មេងញៀនថ្នាំឬក្មេងហិតកាវជាដើមចាការវាតម្លាយរបស់បុរាខាងលើមិនត្រឹមតែធ្វើឲ្យមហាជនផ្ទុះប្រតិកម្មមិនពេញចិត្តនោះទេសម្ប័យតែលោកមានបុណ្យធុលដែលគេស្គាល់ជាឧបុករបស់ថុលសុភិតិក៏បានបង្ហាសាប្រមានឲ្យបុរាខាងលើចេញមុខសុំទោសគ្រូសាស្ត្រលោកជាសាធិរណៈផងដែរ ចាសជុំវិញនឹងរឿងរ៉ាវមួយនេះទីបំផុតបរិះដែលចាមានក ਨੇ នៃ TikTok ឈ្មោះអបញ្ញាប្រកេរ9នោះបានចាញ់វីដេអូសុំតោគ្រូសាស្ត្របច្កជនធលសុភិតិជាសាធិរណៈហើយដោយក្រៅពីសុំតោលោកក៏បានរៀបរាប់ថាមូលហេតុដែលលោកធ្វើប្រូចចង់ដឹងពីសន្ទុនៃការគាំទ្ររបស់ភិតិមានច្រើនដល់កម្រិតណាប៉ុណ្ណោះចាតើឡាយតន្ទឹមនឹងការចាញ់មុខសុំតោពីបុរសខាងលើចា នំឧបករណ៍របស់ថុលសុវិតិក៏បានទទួលជោគនឹងអនុគ្រោះឲ្យផងដែរចា៎ប្រិមត្តនឹងស្ដាប់ជីវទីគ្រប់នឹងជីវទីមិត្តត្រីចា៎សម្រាប់អត្តបទព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្្នឹងជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា